ទស្សនកិច្ចជិះទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសជនលោក Wang Yi បានហៅយុទ្ធសាស្ត្ររបស់สหរដ្ឋអាមេរិកនៅដំបន់ Indo-Pacific ជាហានិភ័យសន្តិសុខដល់ធំធេងដល់អាស៊ី រដ្ឋមន្ត្រីព្រះសង្ឃការបរទេសចិនលោកវ៉ាងយីនៅថ្ងៃអង្គារបាននិយាយថាយុទ្ធសាស្ត្ររបស់សហតំបន់នៃក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកគឺជាការបង្កកហានិភ័យសន្តិសុខដ៏ធំមួយដល់អាស៊ីទាំងមូលតាមរយៈការបញ្ចុះបញ្ចូលដើម្បីបង្កើនវត្តមាននៅក្នុងតំបន់នេះបើយងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអង្គារទី13ខែតុលាឆ្នាំ2020លោកវ៉ាងយីបានធ្វើការកកសម្កល់បែបនេះចេញពីទីក្រុងកូឡាឡាំពូជាទីដែលលោក កំពុងបំពេញទស្សនកិច្ចនៅប្រទេសម៉ាឡេស៊ីក្រោមក្របខ័ណ្ឌនៃការបំពេញទស្សនកិច្ចមួយជុំនៃតំបន់អាស៊ីអាគ្នេយ៍ស្ថិតនៅក្នុងឱកាសនោះទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិនរូបនេះបានលើកឡើងថា ក៏បាននាំពិត្តប្រកាសរបស់สหรัฐอเมริกาនៅក្នុងដំបន់គឺដើម្បីបង្កើតអង្គការ NATO Indo-Pacific នៅក្នុងយុទ្ធសាសមួយដែលកំពុងជំរុញឲ្យត្រឡប់ទៅរកសង្គ្រាមត្រជាក់សាជាថ្មីលោកវ៉ាងបានបញ្បន្ថែមទៀតថាទីក្រុង Washington កំពុងព្យាយាមធ្វើឲ្យមានការប្រជុំមុខដាក់គ្នារវាងក្រុមនិងប្លុកផ្សេងៗគ្នានិងបង្កើនការប្រកួតប្រជែងផ្នែកភូមិសាស្ត្រនយោបាយក្នុងដំបន់ដើម្បីរក្សាបាននូវភាពលេចធ្លោនិងប្រព័ន្ធអន្តរជាតិប្រ សហតតរិកតំបែកក្នុងនេះយុទ្ធសាស្ត្ររបស់សហតតរិកនៅក្នុងតំបន់គឺជាហានិភ័យដល់ថុំថេងដល់តំបន់អាស៊ីទាំងមូលជាមួយគ្នានេះលោកក៏បានចម្រាញ់ឲ្យបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ទាំង lain ណាដែលមានបំណ้อมបង្កើតក្រុមប្រតិបត្តិជាមួយចិននៅសមុទ្រចិនខាងត្បូងជាដំបងត្រូវដកការរំខានពីខាងក្រៅសិនដែលតំណងលោកចង់សម្ដាយលើសហតតរិកតែម្ដង